សួស្តីបងប្អូនអ្នកដាក់មួយទាំងអស់គ្នាថ្ងៃនេះខីកំពីងសូមគោរពទាំងអស់គ្នាផងដែរថាខីកំពីងមកធ្វើការបាញ់ហ្គេម Free Fire Free ភ្លើងយើងយើងដោយសារតែ Free Fire នឹងវាក្រចេញពេកអញ្ចឹងចាំពេលថ្ងៃផុសវីដេអូហ្គេម Free Fire នេះខណៈ review វិញគឺយើងបាទត្រង់កន្លែងនេះមានកំភ្លើងចាំបាញ់ណាគេទេតែអាប៉ែនឆ្លើយពេកគឺយើងឆ្លើយពេកបាញ់ខ្ញុំគ្នាមុនហើយមានកំភ្លើងថ្លៃមួយទេចូលមកបាញ់ខ្ញុំគឺយើងអាប៉ែននឹងលឿនស្រួលខ្ញុំដល់គឺយើង ចង់ដាក់ មិនដឹងជាកដាងស្អីគេទេសរសើរតែអាងមុតហ្មងអាប៉ែនឹងអ្វីដែលសំខាន់វារឿងបាញ់ប៉ះ fan គឺយើងមកកោបស៊ីបដល់គឺយើងអូគេមាន fan ទៀត ពុទ្ធអើយគីគេមាន fan បងប្អូនយោជួយវាត្រង់កន្លែងហ្នឹងគីគេមានថាមិនចង់រករឿងគេមុនទេតែខ្ញុំមើលដាក់បបជុកបបឲ្យគ្រប់ណោសានេះណាគេមិនដឹងថាខ្ញុំដាក់ម៉ូតទៀតគឺយើងអើយបើបរោស្មាគីនេះមិនដែលលេងដាក់ម៉ូតទេគឺណាលេងដាក់ម៉ូតនោះបែនខនជួយមកឡាគុំឈាមសក់សក់ដូចជានិស័យគឺយើងអាប៉ែហ្នឹងចូលផលិតដំបូលផ្ទះគឺយើងបាទអាប៉ែហ្នឹងឯង fan ខ្ញុំគឺយើងបាទគេថាបាញ់ងប់ហើយចូលមើលខ្ញុំអត់ចេញតាណាទេបាទអូវិទ្យាសាគេមាន fan អំភើបជុំយីអើយឡើងមកដល់នេះនេះកំពុងធ្វើនឹងប្រវត្តិមានក៏ភ្លើងបាញ់ទេបាទអាយយយ៉ា brother sorry ផងមកថាអាយដល់ម្នាក់នេះដឹងថា fan គឺអត់បាញ់ទេបាទបើតែអត់ដឹងសោះគឺយើងគឺ sorry ខ្លះមែនទេតែម្ដងមកគឺ fan fan ហ្មងអឺអញ្ចឹងបាញ់ចុះបាញ់ឡើងបាន3 kill គឺយើងអូអេ100ហើយកន្លែងនេះយើងរត់ក៏ដាក់សញ្ញា search នេះនេះនេះឈ្មោះគាត់ដែរឈ្មោះគាត់ឲ្យមើលឃើញមើលឃើញឈ្មោះគាត់ដែរគ្នាយើងបាទក៏ដាក់អញ្ចឹងទៅយើងអង្គុយងើបអង្គុយងើបដាក់គាត់ទៅគ្នាយើងបាទដោយសារតែគាត់ស្គាល់ខ្ញុំមកមើលទៅគ្នាយើងតាមពិតហ្នឹងនិយាយលោលេងទេមិនដឹងគាត់ស្គាល់ខ្ញុំដឹងមកគ្នាយើងបាទខ្ញុំតែឃើញ fan អញ្ចឹងខ្ញុំដូចអត់មានអារម្មណ៍បាញ់សោះហើយគ្នាយើងបាទខុសខ្លួនហ្មងបាញ់ fan ឬអីគ្នាយើងបាទខុសខ្លួនមែនតើហ្មងហើយតមកទៀតនេះកំពុងតែរត់ដូទៅលបងស៊ុននេះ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 បាញ់គាត់នឹងងាប់ទេលបងស៊ុននឹងងគឺតាំងឡើងមែនទេហើយពេលអញ្ចឹងគេកំពុងកំពុងគាត់រត់បុកចូលបុកចូលដាក់ស៊ុនផ្លាប់នេះស៊ុនប៉ាស៊ុនមិនអុយអាពេលនឹងភ័យខ្លួនឡន់ពេលដាក់គ្រប់បែក brother បាទនេះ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 គេបាញ់កំភ្លើងឯង brother ថាចេះចោលទេគឺយើងបាទកាខ្ញុំពីមុនដូចភ័យដូចគាត់ដែរគឺយើងឃើញឡន់ចុចទុកយេហ្មងចុចកន្លែងបាញ់គ្រប់ចេញកន្លែងរត់វិញរត់វិញកន្លែងបាញ់គ្រប់អូនិយាយញ៉ៃពេញហ្នឹងគឺយើងមកបាត់មកសន្ទុះបាញ់ទៅទិញប្រាប់ចាប់ map មនុស្សឃើញដល់ឃើញដល់ឃើញដល់រត់មួយត្រង់បាញ់ជើងគេទីគឺយើងឃើញអត់ដាក់មួតជើងខ្ញុំបាញ់សាហាវអត់ទេយើងអូឃើញអញ្ចឹងមិនសាហាវណាដាក់ចុះងាប់ចុះងាប់តែបានមួយវីដេអូហ្នឹងមួយលិនមួយលិនវគ្គនេះត្រឹមបានវីដេអូហ្នឹងគឺមួយលិនវគ្គប្រហែលយើងចង់និយាយថាតស៊ូទៅបាញ់បត់ប៉ុណ្ណាក៏តស៊ូដែរដល់អ្នកគ្នាយើងអ្នកគ្នាកុំភ្លេចជួយចុច follow page Key Gaming ក៏ចុចបេះដូងបេះ like ហ្នឹងគ្នាយើងបាទកុំភ្លេចជួយចុចគ្នាចុចម្នាក់មួយទៅអានឹងក៏ដូចជាការផ្ដល់កម្លាំងចិត្តឲ្យ Key Gaming ធ្វើវីដេអូផងដែរគ្នាយើងបាទអញ្ចឹងវីដេអូ Key Gaming សូមស្ដាប់តំណែងឯងចាំជួបគ្នានៅវីដេអូក្រោយជួបខ្ញុំបាទ Key Gaming ទាំងអស់គ្នាbye bye អ្នកគ្នាបាទ។